បាទបងប្អូនតាក់ទងទៅនឹងក្រុមជាមួយជាតិអាយុក្រោម23ឆ្នាំដែលបងប្អូនភាគច្រើនហ្នឹងថាឈុតសកលវិទ្យាល័យហើយនេះយោងតាម page របស់ចាក់ទៅមុខគាត់បានចេញគាត់បានបង្ហោះឲ្យពីអនុសាវរីយ៍របស់កីឡាករ3រូបគឺមានសិទ្ធិរត់ណប់ដុល្លារនិងអោម្ដំដែលជាកីឡាកររបស់ស្វាយរៀងគាត់ថាជំនួបជាមួយនឹងសិស្សសកលវិទ្យាល័យជប៉ុនបាទគឺថាចប់តង់ទី1ចង់បែកក្អួតផងអ្នកខ្លះថាល្ងឹតមុខផងដោយការនោះគឺនៅឆ្នាំ2017គឺឈុតអុយ22យើងគឺបានចាញ់ឈុតសកលវិទ្យាល័យ5ទូនឹង1ឈុតសកលវិទ្យាល័យជប៉ុនណាបងប្អូនល្ងឹតមុខឆឹងហ្មងនេះយើងមើលឲ្យម្ដងក៏ដូចជា10ដុល្លារហ្នឹងគាត់សារភាពថាចង់ល្ងឹតមុខឆឹងហ្មងនេះគាត់ថាលេងជាមួយសិស្សសកលវិទ្យាល័យបាទអ្នកខ្លះវើមុខអត់ចង់លេងសំខាន់អ្នកចាំទីគេនោះតែតក្បាលមកនោះចំមុខបែកមកទៀតអត់ចាំទេអត់ភ្លេចហ្មងកាលពី2017ហ្នឹងហើយ90ដុល្លារថាមិនអីទេសិស្សសកលវិទ្យាល័យចប់តង់ទី1ល្ងឹតមុខឆឹងហើយអ្នកចាំទីឲ្យម្ដងគេថាលេងចង់បែកក្អួតមុនចូលចូលមុនផងអីចូលមុខផងបែកមកផងបាទអូកំសត់មែនតើហើយយុគនេះយើងជួបគ្នានៅភូកលាឋានជាតិមរតកដីចូលរវាងអុយ23ជប៉ុនជាមួយនឹងអុយ23កម្ពុជាហើយយើងជួបគ្នានៅវីដេអូក្រោយ